ព្រះរាជពិធីទ្វារទសមាសច្រត់ព្រះនគរឆ្នាំនេះបានប្រព្រឹត្តទៅនៅកិឡាឋាននីក្រុងកំពង់ចាមខេត្តកំពង់ចាមព្រះរាជពិធីច្រត់ព្រះនគរជាព្រះរាជពិធីបុណ្យប្រពៃណីជាតិដ៏ធំមួយដែលបានរៀបចំឡើងជារៀងរាល់ឆ្នាំនៅថ្ងៃទី4ខែពិសាខនៅឆ្នាំនេះព្រះរាជពិធីទ្វារទសមាសច្រត់ព្រះនគរបានប្រព្រឹត្តទៅនៅថ្ងៃទី4ខែពិសាខឆ្នាំស័កបញ្ញស័ក ពុទ្ធសករាជ2513ត្រូវនឹងថ្ងៃទី27ខែឧសភាឆ្នាំ2013នៅខេត្តកំពង់ចាមដែលជាខេត្តមួយមានសក្តានុពលសំខាន់លើវិស័យកសិកម្មនៃព្រះរាជាណាចក្រកម្ពុជាប្រជាជនកម្ពុជាទូទាំងប្រទេសជាពិសេសប្រជារាស្ត្រនៅខេត្តកំពង់ចាមទាំងមូលមានមោទនភាពនិងកិត្តិយសដ៏ឧត្តុង្គឧត្តមបំផុតរៀបចំព្រះរាជពិធីច្រត់ព្រះនង្គ័លនៅក្នុងទឹកដីដ៏ប្រពៃនៃព្រះរាជាណាចក្រកម្ពុជាមួយ ក្រោមព្រះរាជវត្តមានដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះករុណាជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងមានការអញ្ជើញចូលរួមពីសម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានិងលោកជំទាវសមាជិកប្រសិទ្ធិសមាជិករដ្ឋសភាឯកសារជនជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជាសិស្សនិស្សិត ប្រជាប្រដ្ឋនឹងកងកម្លាំងថែរក្សាសន្តិសុខយ៉ាងច្រើនកកកពិធីច្រត់ព្រះនង្គ័លនៅក្នុងខេត្តកំពង់ចាមនេះគឺជាលើកទី1ដែលបានមកធ្វើនៅក្នុងខេត្ត របស់យើងខ្ញុំហើយវាមានសារៈសំខាន់ត្រង់ថាបានបញ្ជាក់នៅអ្វីដែលជាទំនៀមទម្លាប់ខ្មែរដែលធ្លាប់មានពីបុរាណកាលមកហើយយើងជំនាន់ក្រោយនៅតែបន្តនៅអ្វីដែលជាប្រពៃណីទំនៀមទម្លាប់ខ្មែរដែលធ្លាប់ធ្វើជួបកាលណាហើយដល់ពេលមកនេះខេត្តយើងជាខេត្តគំរូដែលបានគេត្រូវជ្រើសរើសជាដំបងនៅក្នុងប្រទេសយើងដែលបានចាប់ផ្ដើមនៅតាមខេត្តហើយខេត្តយើងនឹង មានមោទនភាពខ្ញុំគិតថាប្រជាជនហើយនឹងថ្នាក់ដឹកនាំនៅក្នុងខេត្តយើងទាំងមូលហ្នឹងគឺគាត់មានភាពសប្បាយរីករាយបានចាត់ខ្លាំងណាស់ដែលបានពិធីហ្នឹងចាប់ផ្ដើមពិធីច្រត់ព្រះនង្គ័លហ្នឹងចាប់ផ្ដើមលើកទី1នៅខេត្តកំពង់ចាមនេះសូមបញ្ជាក់ថាព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូង ព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាស្ដេចយាងដល់ព្រះពលីជ័យនាទីវាលព្រះស្រែនៅវេលាម៉ោង8ព្រឹកថ្ងៃអង្គារនេះបន្ទាប់មកក្បួនដង្ហែស្ដេចមាកនិងមេហួរដែលមានឯកឧត្តមលុនលំថៃអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមជាស្ដេចមាកនិងលោកជំទាវស្រុនណាងជាមេហួរឈ្មោះមកកាន់ទីព្រះស្រែទីលានកីឡាឋាន ក្រុងកំពង់ចាមខេត្តកំពង់ចាមក្បួនដង្ហែឈប់នៅមុខរោងមណ្ឌលទិសនិរតីហើយបន្តដំណើរដោយថ្មើរជើងទៅកាន់ព្រះពលាជ័យដោយមានភ្លេងពិណពាទ្យកំដរផងដែរបន្ទាប់មកព្រះសង្ឃ5អង្គស្វាត់ជាជាយន្តោប្រសិទ្ធពរជ័យបានប្រព្រឹត្តទៅ3ជុំទីព្រះស្រែរួមជាមួយភ្លេងពិណពាទ្យនិងត្រែតបប្រគំកំដរផងដែរនៅក្នុងព្រះរាជពិធីច្រត់ព្រះនង្គ័លឆ្នាំ2013នេះ គោអូសុបរាជបានបរិភពពោតស្ទើរតែអស់ពីកន្លែងតម្កល់លើតុកណ្ដាលទីព្រះស្រែព្រៀមព្រះរាជគ្រូបានក្រាបបង្គំទូថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងជម្រាបជូនមហាជនប្រជារាស្ត្រដែលកំពុងតែតាមដាននៅព្រឹត្តិការណ៍នៃកិច្ចផ្សងប្រទានតាមប្រវេណីនៃព្រះរាជពិធីបុណ្យច្រត់ព្រះនង្គ័លឆ្នាំ2013នេះដោយ គោអូសុបរាជបរិភពពោតទើរតែអស់មានន័យថាដំណាំពោតនៅឆ្នាំនេះបានល្អប្រសើរជាបន្តបន្តព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈព្រះអង្គបានប្រោសព្រះរាជទានព្រះរាជអំណោយចំពោះប្រជាកសិករ51រូបមកពី31មន្ទីរក្រុងស្រុកនៃខេត្តកំពង់ចាម កិច្ចបន្តបន្ទាប់មកទៀតព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាស្ដេចមាកនិងមេហួរភ្ញៀវកិត្តិយសជាតិអន្តរជាតិស្ដេចយាងទូតនិងទេសនាពិព័រណ៍ផលិតផលកសិកម្មក្នុងស្រុកនៃខេត្តកំពង់ចាមសូមបញ្ជាក់ថាការតាំងពិព័រណ៍ផលិតផល
កសិកម្មក្នុងស្រុកបានដំណើរការរយៈពេល2ថ្ងៃគឺចាប់តាំងពីថ្ងៃទី28ដល់ថ្ងៃទី29ខែឧសភាឆ្នាំ2013នៅទីលានព្រះស្រែខេត្តកំពង់ចាមតាមការអដឹងពីអាជ្ញាធរខេត្តកំពង់ចាមស្តង់ដាក់តាមផលិតផលកសិកម្មក្នុងស្រុករបស់ក្រុងស្រុកនិងតាមមន្ត្រីនានារបស់ខេត្តកំពង់ចាមមានចំនួន37